បាទជំរាបសួរអ៊ំពូមីងពុកម៉ែបងប្អូនអរគ្នាបាទកង់ហែកបាទ019កង់ហែកយើងចូលស្តុកបងប្អូនណាបាទលេងបាទសេតបាទបងប្អូនកំពុងរងចាំបាទអានេះបាទស្អាតបងប្អូនបាទនេះលេងបងប្អូននេះបាទអូ spoiler ខាងក្រោយបងប្អូន តែមកបងប្អូនបាទទៅមកដល់កន្លែងបាទ2ថ្ងៃរៀបចំងំហើយកង់ហែក spoiler និងការបិទអសហ្នឹងបងប្អូនបាទបើការរៀបចំតុបតែងនេះគឺបើនៅកន្លែងអញ្ចឹងលឿនទេអញ្ចឹងការលេងខាងក្រៅនេះគឺយកទៅលេងណៃគេបាទការលេងខាងក្នុងនេះបាទជប់ VIP នេះគឺកន្លែងយើងបាទអញ្ចឹងនេះជំនឿនេះក៏ដាក់ខាងគេដែរបាទអញ្ចឹងបងប្អូនត្រូវការដាក់អវ៉ាន់ទៅលេងស្រុកកណាទេមកអែមនេះបាទ100គីឡូស៊ីផុយបងប្អូនណាបាទលឿនទេហើយ spoiler នេះបាទក៏យើងកឡើងបាទនៅកន្លែងជាងដែរតែមួយដែរកង់គួរមកចាប់នៅខាងក្រោយកង់3019នេះបាទទឹកថ្នាំយើងធ្វើថ្មីបងប្អូនខ្ញុំបញ្ជាក់ម៉ាស៊ីនអែមជិះស្រួលបាទហើយដាក់នេះរត់បានប្រហែលល្បឿន70គីឡូក្នុងម៉ោងបាទលឿនមកគេបាទនិយាយទៅហើយរត់នឹងល្អបងប្អូនណាបាទកង់ធំដូចឡានចឹងបាទកង់ឡានកង់កាន់តែធំរត់កាន់តែនឹងបាទហើយវាថាជិះចូលខ្សាច់ចូលអីហ្នឹងពួកហ្នឹងវាមានកម្លាំងដើម្បីនេះផុតពីភក់ពីល្បាប់ឯងបងប្អូនបាទអញ្ចឹងដូចគ្នាកង់3នេះរត់លឿនណាស់ហើយសម្រាប់019នេះបាទនេះការលេងខាងមុខបាទបងប្អូនមើលស្រស់ស្អាតទេបាទអានេះសិតតែបាញ់បងប្អូនណាមិនបិទទេបាញ់បាទបាញ់បាទសហ្នឹងនេះបងប្អូនយើងចូលចិត្តការលេងឥឡូវចូលមកដល់ហើយសូម្បីតែនេះក៏លេងបាទបាញ់ដែរបាទដាក់ខ្ចៅប្រឡុងអីបាទដាក់ថ្មីថ្មីជូនបាទស្អាតលេងមកគ្រឿងនេះប្លែកបងប្អូនបាទកំពុងតែតឹងរងចាំអាចមកបានបាទទៅការបង់មលុះក៏បានដែរបាទហើយលក្ខខណ្ឌងាយងាយតនអាកាសចុចតាមខ្មែរមក promotion ធ្វើបានបជូននិងបវលកងទៅរង្វាន់ធំកង់អគិសនីបងប្អូនណាបាទម៉ូតូអគិសនីបាទអញ្ចឹងរុករាន់ឡើងបាទទីតាំងចិនកាត់បងតាមមកពីចម្ងាយ1000ម៉ែត្រទៅមកហាងអំប៉ាងនិពន្ធបាទបងប្អូនចាប់អារម្មណ៍អាចមកមើលបាទមកមុនបានមុនបងប្អូនណាបាទនៅសល់2គ្រឿងទៀតកំពុងរៀបចំបាទអញ្ចឹងពីគ្រឿងទៀត018ឯងប៉ុន្តែនេះបង្ហាញ019នៅរៀបចំទៅរួចបាទអរគុណច្រើនជំរាបលា។